ងៃនេះនាំសំណប់ចិត្តទៅក្រៅប៉ិនដឹងទៅណាទេចាំមើលសួរគាត់សិនសំណប់ចិត្តទៅណាដែរអខ្ញុំចង់ទៅញ៉ាំប៊ូហ្វេបាទឥឡូវនេះយើងមកដល់ហាងកាហ្វេ Amazon ហើយបាទ Amazon 3ឲ្យ10បាទថាឡើងច្រើនឬច្រើនមែនតើកាហ្វេឆ្ងាញ់ហើយយើងមកដល់ហើយហាងកាហ្វេ Amazon ផ្លូវ3ឲ្យ10សួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះនាំសំណប់ចិត្តទៅក្រៅប៉ិនដឹងទៅណាទេចាំមើលសួរគាត់សិនសំណប់ចិត្តទៅណាដែរអូខេអ្នកទាំងអស់គ្នាចាំមើលឥឡូវគាត់ប្រកែកញ៉ាំឥឡូវគាត់ទាទៅញ៉ាំទៀតហើយចាំមើលថាថ្ងៃហ្នឹងគាត់ញ៉ាំអីគេខ្លះប៉ុន្តែចង់ឆ្ងល់ថានៅក្នុងឡានហ្នឹងវាក្អូបក្អូបហ្នឹងផលទឹកអប់អីគេអើយខ្ញុំផលទឹកអប់អីញ៉ាំខ្ញុំប្រាប់ទៅតាផលសម្បូរហូបស៊ីអូខ្ញុំចាំចិត្តអាយហើយអាយទិញអាយមកអីក៏ក្អូបជប់ក្អូបសាហាវមកចូលឡានខ្ញុំភ្លាមក្អូបភ្លាមឃើញឯងអូមានអារម្មណ៍ថាស្មានតែគាត់ប្រើទឹកអប់តែខ្ញុំហោសួរប៉ុន្តែអត់ហ៊ានសួរព្រោះទៅខាងខាក់ក្រៅខ្មាស់គេអញ្ចឹងយកទៅក្នុងឡានអីអញ្ចឹងទៅពីរនាក់អញ្ចឹងទៅប្រាប់ទៅដល់ពេលទៅចេះឆ្ងល់ចូលក្នុងឡានគាត់ភ្លាមឡានក៏អូបទៅថាក៏អូបអីតាំងពីពេលចូលមកដំបូងតែអត់ហ៊ានសួរឥឡូវសួរហ្មងសួរឲ្យ live វីដេអូហ្មងគឺប្រាប់ពីហ្នឹងដូចខ្ញុំប្រាប់បងប្អូនបានខ្ញុំផ្សាយឲ្យបងប្អូនទាំងគ្នាបានដឹងថាសាប៊ូនឹងខ្ញុំតែយកដាក់តាមខ្លួនហ្នឹងឥឡូវថ្ងៃហ្នឹងហោយកទៅមកឈុតឲ្យម៉ាក់កក់ម៉ាក់ក៏ថាឲ្យឃើញសក់ខ្ញុំឥឡូវសិតស្រួលក៏កាមមុនក៏ស្ដីឲ្យរហូតឬសក់ដូចច្បើសក់ដូចពូតហ៎ពេលឥឡូវចាសក់បាត់ស្រីចាតែសាហូបស៊ីចាខ្ញុំមកយល់ស្មានតែគាត់ប្រើតែកោបតាមពិតគ្រាន់តែសាប៊ូកក់សក់ឯងក៏អូបសាប៊ូកក់សក់តាម៉ែហើយសាប៊ូឯងក៏តោតោមិនឈុតនោះដាក់ងាយទៅផងដល់ដល់អស់ឈុតផងសក់ខ្ញុំឥឡូវវាលាស់មិនចេះមិនដូចថាអត់ប្របាក់ចិត្តតប្រើពេងតប្រើអីបានសិតតើឥឡូវចាគ្រាន់តែកក់ឲ្យអប់ឲ្យដាក់បន្ទន់ដាក់បន្ទន់ឲ្យដាក់ប្រេងបន្ទន់បន្តិចឲ្យរស់ឆាវ៉ាវអូបរបស់គេមែននិយាយមែនខាងគឺក៏អូមិនប្រើទឹកអប់ពេកចំណេញទឹកអប់ទៀតមិនស្មានតែគាត់ប្រើទឹកអប់ឡានទឹកអប់អីគេព្រោះមើលទៅវាក៏អូបហ៎បានតែទឹកអបបាញ់ខ្លួនអីចឹងយើងយកមកប្រើអីចឹងដែរធម្មតាគេប្រែប្រែអីចឹងណាអបខ្លាំងហ៎ហើយដល់ពេលអញ្ចឹងទៅវាឡើងក្អូបឈួលឡើងក្នុងឡានហ្នឹងវាមានអារម្មណ៍ថាក្អូបខ្លាំងហ្មងហ៎ហើយស្មានតែគាត់ប្រើទឹកអបតាមពិតគាត់សក់ពួកគាត់សក់ស៊ីណាឥឡូវហ្វេនកាប់មកហូបស៊ីចាំមើលចេញពីញ៉ាំអីញ៉ាំតហោតិញមិនឈុតប្រើដែរមើលអូខេសាប៊ូកក់សក់ហ្នឹងគឺក្អូបមែនតែនតែអត់ដឹងថារបៀបប្រើប្រាស់វាយ៉ាងម៉េចអាហ្នឹងគេប្រើប្រាស់មិនបានវាក្អូបអីចាបើសិនជាបងប្អូនចង់ដឹងរបៀបប្រើប្រាស់របស់ផលិតផលមកឈុតហ្មងពីហូបហូស៊ីតោះតើមើលរបៀបប្រើប្រាស់ទាំងអស់គ្នាខ្ញុំនឹងបង្ហាញជូនបងប្អូនណាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះឃើញសាក់អ៊ីនស្អាតអត់ចាកំពិតទេថ្ងៃនេះខ្ញុំចង់ណែនាំផលិតផលមួយដែលរបស់ផលសម្រាប់បងប្អូនទាំងអស់គ្នាដែលមានបញ្ហាសក់ខូចចាស់ដូចជាសក់ដើមប្រេងសក់កើតអង្កែសក់ស្ងួតសក់សំពងឬក៏មានបញ្ហាភាសាយើងធ្វើសក់ច្រើនឬក៏លាបសក់ច្រើនធ្វើសក់យើងតិចដូចជាសក់ខ្ញុំជាដើមចាស់បងប្អូនជាแฟนរបស់ខ្ញុំបានដឹងថាសក់ខ្ញុំគឺខូចខ្លាំងមែនទែនអ្នកដែលស្គាល់ខ្ញុំបានដឹងថាភាសាទីភាសាធ្វើពេកយើងរវល់ធម្មតាទៅយើងរវល់គឺយើងអាសាធ្វើយ៉ាងតឹងមែនទែនហើយយើងលេងពណ៌សក់មួយគឺខ្ញុំលេងសង្ហាបំផុតហើយដូច្នេះហើយខ្ញុំក៏ព្យាយាមប្រើផលិតផលច្រើនដែរដើម្បីជួយជំរុញសក់ខ្ញុំមិនដែរផលិតផលទាំងអស់នោះជួយដែរឬជួយបានដូចថាតែយើងប្រើហើយដើម្បីស្គួតអីហើយសក់មកទៅសភាពដើមវិញវាបានជួយយើងរហូតដល់យើងមិនបាច់ប្រើសាប៊ូព្រោះសក់យើងរងបានដូចផលិតផលដែលយើងដាក់តាមក្នុងមុខនេះឲ្យបងប្អូនមើលឯងចាផលិតផលទាំងមុខនេះគឺជាផលិតផលមកពីបារាំង 100% តាមដងដែលមានឈ្មោះថា Hupusi ចា Hupusi ទៅស្រួលចាំចាហើយឥឡូវខ្ញុំសូមនិយាយពីអត្ថប្រយោជន៍របស់ហ៊ុនហ៊ូស៊ីតើក្នុងប្រមុខមានការជួយបងប្អូនជំនន់សក់បងប្អូនអ្វីខ្លះចាតាំងនេះគឺជាសាប៊ូកក់សក់ហ៊ុនហ៊ូស៊ីចាសាប៊ូកក់សក់ហ៊ុនហ៊ូស៊ីនេះគឺមានទូរទស្សន៍ជាបាសក់ដែលវានិយាយមកអញ្ចឹងគឺសក់កាត់អង្កែសក់ឡើងភ្លេងសក់ស្រួយសក់ផុយសក់សំពងនិងសក់ជ្រុះចាបងប្អូនមានបញ្ហាដូចខ្ញុំនិយាយទីប្រាប់ហ្នឹងគឺប្រើប្រាស់ជំនួយសាប៊ូហូបគូស៊ីនេះគឺមានអត្ថប្រយោជន៍ជួយ 100% តែម្ដងចាបន្តមកយើងប្រើជំនួយប្រែបន្ទន់របស់ហូបគូស៊ីនេះគឺមិនន័យថាពេលដែលយើងកក់សក់ហើយយើងប្រើជំនួយប្រែបន្ទន់ទឹកចោលមកស្ទុះទៅបងប្អូននឹងទទួលបានគេថាសក់មានទម្ងន់រលើងរលោងល្អចាហើយបន្តមកទៀតនេះចាមាន
ខ្ញុំពេញចិត្តមែនតើគឺប្រេងយាបសក់ប្រេងយាបសក់នេះពេលបងប្អូនសម្ពាធសក់ហើយហើយស្មួនបន្តមកព្រោះប្រេងយាបសក់នេះវាទៅលើតម្លៃដែលបងប្អូនគិតថាសក់មានបញ្ហាខូចនេះគឺវាជួយមែនតើគឺជួយរលាស់ឆៅតែម្ដងដែរមិនចាំបាច់ប្រើខ្យះសក់សក់សិតអីទេគឺសក់នេះខ្ញុំចាំតែខ្ញុំមកប្រើសាប៊ូហូគូស៊ីហើយប្រើក្រែមបន្ទន់ហូគូស៊ីហើយខ្ញុំលាបជាមួយនឹងអាប្រេងជាមួយនេះគឺសក់ខ្ញុំរលាស់ដែរមិនចាំបាច់សិតទេចា៎ហើយសម្រាប់អ្នកដែលមានបញ្ហាគឺសក់សក់ស្អិតដាក់ដៃទៅទៀកឬក៏សក់ទៅទៅអីប្រើប្រេងនេះគឺល្អមែនតើចា៎ហើយនៅមួយទៀតចាំក្រោយចា៎នេះគឺជាសាប៊ូដុសខ្លួនហូគូស៊ីចា៎សាប៊ូដុសខ្លួនហូគូស៊ីនេះគឺមានប្រតិជួយធ្វើឲ្យស្បែកស្បែករបស់យើងណាស្បែកខ្លួនរបស់យើងគឺថាមានចំណាំទន់រលោងនិងសស្អាតចា៎ហើយអ្វីសំខាន់របស់សាប៊ូហូគូស៊ីនេះគឺជួយឲ្យបងប្អូនណាដែលថាមានក្លិនមួយជាប់សាច់របស់យើងហ្មងណាគឺក្លិនហ្នឹងគឺប្រអប់ហ្នឹងដែរចា៎អត់ចង់តែម្ដងវាតែផលិតផលហូគូស៊ី14ហ្នឹងគឺមានខ្ញុំចង់និយាយបានថាគឺក្លិនក៏អូបអូបជាប់ទៅសាប៊ូក៏សក់ចឹងបងប្អូនប៉ះហើយចង្កាក់តាក់មុខសុខភាពវានឹងជាប់នឹងជំងឺមួយសុខភាពទៀតនៅវិស័យគឺមានខ្លាំងមួយក៏អូបឈ្មោះឆ្នាំនឹងក្លិនកាក់ទីតែម្ដងចា៎ហើយខ្ញុំនឹងមិនដែលថាខុសណាយឲ្យគេទេគឺខ្ញុំប្រើខ្លួនឯងខ្ញុំប្រើហើយខ្ញុំប្រើឲ្យគឺខ្ញុំទទួលបានអត្ថប្រយោជន៍តាំងពីខ្ញុំប្រើម្ដងនេះបងប្អូននឹងមានអារម្មណ៍ថាសក់របស់យើងថ្លៃធៀបតែម្ដងចា៎ចង្កាក់មិនចាំបាច់អស់មួយឈុតនោះក៏មានអារម្មណ៍ថាសក់របស់យើងត្រូវជាមួយរបស់ហូគូស៊ីនេះចា៎នេះខ្ញុំធៀបនិយាយអានចា៎ស្អីនេះខ្ញុំប្រើហើយគឺល្អតែល្អរបស់ខ្ញុំចា៎អរគុណសម្រាប់បងប្អូនដែលកំពុងតាមមើលវីដេអូនេះចា៎ផលិតផលល្អល្អដូចថាសុខភាពសក់គឺសំខាន់មួយបើស្អីយើងមានសក់ស្អាតសក់រលោងរលោងធំធ្ងន់ល្អគឺជួយសម្រាប់យើងបានថែមច្រើនភាគរយទៀតដូច្នេះហើយអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយសូមជួយ share ទៅអស់គ្នាផងឲ្យបងប្អូនអាចចូលទៅ like page ហូគូស៊ីទាំងអស់គ្នាដើម្បីទទួលដឹងអំពីអត្ថប្រយោជន៍ផលិតផលហូគូស៊ីបន្ថែមទៀតហើយអ្វីសំខាន់ហូគូស៊ីមានកម្មវិធីពិសេសៗ free promotion ច្រើនទៀតសម្រាប់បងប្អូនទាំងអស់គ្នាអរគុណជម្រាបលាហើយដល់កន្លែងញ៉ាំអីហើយណាសម្រាប់ចិត្តអូខេបាយបាយសម្រាប់ចិត្តទាំងអស់គ្នាដែលកំពុងតែមើលវីដេអូមួយនេះណាចាំតើមើលម្ហូបទាំងអស់គ្នាដល់ហើយបាយបាយបាទឥឡូវនេះមកដល់កន្លែងញ៉ាំអីហើយបាទមើលមុខហើយអ្នកប្រកែកញ៉ាំញ៉ាំមិនធាត់ទេបាទគាត់នឹងញ៉ាំមិនធាត់ទេចិត្តឯងហ៎ចានប្រកង5ចានមិនឆ្អែតញ៉ាំអត់ទៅមួយទេបែក4ប្រកងហ្នឹងមកដល់ជាចก็สงาวสงาวฉันเตียงบ่ได้ก่อนนะเกือบต้องดักซุปเอาแอมอะไรนะพี่ก่อนบ่ได้บ่ต้องทําตักกระไรแค่ขนาดจอมซอซออ่ะบ่อ่ะบ่ต้องจับเลี้ยงซอหลักจองจบไรแค่ขับร้านขึ้นจับបើសិនជាមកញ៉ាំមកពេលមកធ្វើម៉េចបានមុនគេយប់ឡើងហ៎ទីក្ដាមទៅយប់ឡើងឡើងមានសាច់ញ៉ាំដែរហ្នឹងហើយទោះតែវាទុកវាឆើទេបាទឥឡូវនេះគឺមកសេតធំដែរម្ដងបាទគាត់មិនសូវចេះញ៉ាំហ្មងទេបាទប្រកបហ្នឹងពេញហ៎បាទតែគាត់ញ៉ាំឯងបាទញ៉ាំទៅខ្ញុំហើយឥឡូវនេះយើងញ៉ាំហើយហើយឥឡូវកំពុងតែជិះដំណើរទៅវិញហើយI'm gonna do this.
ខេឥឡូវបើសិនជាពេញចិត្តជួយ subscribe ពួកអ្នកនឹងជួបវីដេអូថ្មីៗជាបន្តទៀតបាទបាយបាយ